ប្រដាល់គុណខ្មែរកម្ពុជានោះលេងមែនតានហើយលេងមែនតានហើយសង្គ្រាមរវាងប្រដាល់មួយថៃនិងប្រដាល់គុណខ្មែរឈានដល់កម្រិតកានឡើងកម្ដៅក្ដៅរាប់ម៉ឺនអង្សាសេឯណោះសហព័ន្ធប្រដាល់ថៃត្រៀមហាមឃាត់គ្រប់បੰដាប្រទេសដែលជាសមាជិកបំបញ្ជូនអតពលិកទៅប្រកួតស៊ីកែមនៅកម្ពុជា ស្វាគមន៍ព្រមិត្តវិលមកកាន់នេតិព័រមានចិត្តនិងអន្តរជាតិថ្មីថ្មីសហព័ន្ធកីឡាប្រដាល់អន្តរជាតិឬហៅកាត់ថា ISMA ត្រៀមខ្លួនរួចជាស្រេចក្នុងការហាម5ក្រុមបណ្ដាប្រទេសដែលជាសមាជិកបញ្ជូនក្នុងការបញ្ជូនអត្តពលិករបស់ខ្លួនទៅចូលរួមការប្រកួតវិញ្ញាសាកីឡាប្រដាល់ក្នុងព្រឹត្តិការណ៍ស៊ីហ្គេមឆ្នាំ2023នៅកម្ពុជាក្រៅមូលហេតុថាជាក្បួនច្បាប់ប្រកួតតែ1ជា1 បាទមួយថៃប៉ុន្តែមកចាប់ផ្ទះដាក់ឈ្មោះថាគុណខ្មែរគុណខ្មែរនេះបើតាមការចែងផ្សាយរបស់កាសែតថៃគឺ Thai Rath News ក៏ឡោមមកតាមបទបញ្ញត្តិនៃស៊ីហ្គេមប្រភេទកីឡាប្រដាល់បានចែងថាប្រដាល់គុណខ្មែរនិងប្រដាល់សេរីក្នុងស៊ីហ្គេមត្រូវតែប្រើឈ្មោះមួយថៃប៉ុន្តែអ្វីដែលសំខាន់នោះគឺក្បួនច្បាប់នៃការប្រកួតគុណខ្មែរនឹងមួយថៃគឺស្ទើរតែដូចគ្នាបេះដកក្រោមហេតុផលនេះហើយធ្វើឲ្យសហព័ន្ធមួយថៃ អន្តរជាតិឬហៅកាត់ថា ISMA បានយល់ស្របថាត្រូវបដូឈ្មោះកីឡាមកបាទអរគុណខ្មែរឡើយហើយប្រកាសថាបាល់ប្រទេសណាដែលជាសមាជិកបញ្ជូនអត្តពលិកដើម្បីមកប្រកួតប្រជែងក្នុងព្រឹត្តិការណ៍កីឡាស៊ីហ្គេមនៅកម្ពុជាត្រូវបានហាមឃាត់ពីការប្រកួតដែលត្រូវអនុម័តដោយ ISMA សម្រាប់ការបញ្ចប់ការសម្រេចចុងក្រោយនៃវិញ្ញាសាកីឡាប្រដាល់សេរីនៅក្នុងព្រឹត្តិការណ៍ស៊ីហ្គេម ឆ្នាំ2023នេះផងដែររំពឹងថានឹងអាចសន្តានបានក្នុងពេលឆាប់ឆាប់នេះថាក្នុងចំណោម37ប្រភេទកីឡានឹងមានការកើនឡើងឬថយចុះក្នុងការរៀបចំការប្រកួតប្រភេទនីមួយៗម្ដងទៀតឬអត់ព្រោះថ្ងៃនេះនឹងមានការជួបប្រជុំរបស់គណៈកម្មការរៀបចំកីឡាស៊ីហ្គេមហើយសម្រាប់ប្រភេទកីឡាប្រភេទនីមួយៗត្រូវមានយ៉ាងហោចណាស់4ប្រទេសចូលរួមប្រកួត ក្នុងចំណោមសមាជិកទាំង11ក្នុងតំបន់អញ្ចឹងប្រិយមិត្តបងប្អូនគ្នាណាថៃគំរាមមកពិភពលោកតែម្ដងបាទណាគំរាមមកពិភពលោកតែម្ដងມັນអោយបណ្ដាប្រទេសដែលជាសមាជិក IASMA របស់គេហ្នឹងចូលរួមប្រកួត C Game ដែលមានឈ្មោះថាគុណខ្មែរនៅកម្ពុជាទីបាទនៅកម្ពុជាទីប៉ុន្តែអ្វីដែលសំខាន់មកដល់ពេលនេះ មុនដំបងខ្ញុំសាយមាន4ប្រទេសចូលរួមរួមទាំងកម្ពុជាមាន4មានឡាវមានភូមាបាទមានវៀតណាមមានកម្ពុជាបាទមាន4ឥឡូវនេះមិនលក់កម្ពុជាចាញ់ហើយឡើងដល់6ឯណោះដែលគេគាំទ្រកម្ពុជាគេមិនគាំទ្រមួយថៃមានឡាវមានមីអានម៉ាឬក៏ភូមាមានបាទអាវៀតណាមមានហ្វីលីពីនមានម៉ាឡេស៊ី ហើយក៏មានអណូនេស៊ីទៅទៀតបាទចាំមើលថាតើថៃធ្វើអីខ្មែរបានឥឡូវនេះ6 7តាំងមកចាស់នេះចាំមើល11 11យក7យកត Ạ ជាមួយមើលបាទវិញយ៉ាងម៉េចដែរ4ខ្លាំងជាងឬក៏7ខ្លាំងជាងប្រិយមិត្តចាំមើលមើលបាទ11ប្រទេសចូលរੂមណាប្រិយមិត្តឥឡូវនេះយើងចាំតាមដានបន្តទៀតមើលបាទតើថៃខ្លាំងឬក៏ខ្មែរខ្សោយឬក៏ខ្មែរខ្លាំងឥឡូវយើងចាំតាមដានបងប្អូនគ្នា ដូចខ្ញុំនិយាយអញ្ចឹងថៃមិនមែនមកចាស់ពិភពលោកទេហើយខ្មែរហើយថៃក៏មិនមែនអ្នកគ្រប់គ្រងកេឡានៅលើពិភពលោកដែរខ្ញុំសូមជំរាបជូនឲ្យប្រិយមិត្តតែម្ដងណាខ្ញុំសូមជំរាបជូនឲ្យប្រិយមិត្តតែម្ដងបាទណាថៃគំរាមពិភពលោកអានេះឥឡូវនេះ7ប្រទេសទាំងកម្ពុជានេះឥឡូវចាំមើលថាថៃធ្វើឲ្យចាញ់អត់បាទដូចខ្ញុំនិយាយអញ្ចឹងភូមិមាគ្រប់ត គុនខ្មែរមិនគាំទ្រមួយថៃដូចខ្ញុំនិយាយតាំងពីឆ្នាំ2018ហ្នឹងភូមិមៀគេទៅទូស្គាល់គុនខ្មែរតែគេមិនទៅទូស្គាល់មួយថៃទេហើយបាច់ចិនវិញចិនគឺបានធ្វើការចោះផ្សាយតែម្ដងបាទទូសော့ឆៃណាមនីងពោះបានធ្វើការចោះផ្សាយតាំងពីយូរហើយថាថៃជាអ្នកយកគុនខ្មែរយកទៅធ្វើជាមួយថៃរបស់ខ្លួនតែខ្ញុំនិយាយប៉ះពាល់គេខ្លាំងណា7 channel ណាប្រហែលណា7 account ណាដាច់ខ្ទេច បាទមិនថាគេរਿផតនឹងខ្ទេចគ្មានសល់មួយទីតែខ្ញុំនៅតែធ្វើដរាមណាគេនៅមាត់និយាយខ្ញុំនៅតែខ្ញុំនៅតែធ្វើដាក់តាមបណ្ដាញសង្គមណា account youtube ខ្ញុំចំនួន7ខូចតិចប្រេមបាទមិនថាតែខ្ញុំនិយាយណាត្រង់ត្រង់បាទឥឡូវនេះយើងចាំតាមដានបន្តទៅទៀតឥឡូវថៃគេកំរាមហ៎ បាទគេគម្រាមបណ្ដាប្រទេសដែលជាសមាជិកអាយអេហមអេដូចជាច្រើនណាស់បានសមាជិកគេដូចចុះ100ប្រទេសជាងហើយបាទគេគម្រាមហ្នឹងឥឡូវហ្នឹង100ប្រទេសដោយគ្មានប្រទេសណាអផុសតាមមិនចូលរួមនៅកម្ពុជាឥឡូវនេះមានតែគេផុសចូលរួមឥឡូវនេះមាន6ហើយហើយមួយទៀតរួមទាំងក្រិចទៀតបាទប្រទេសក្រិចក៏បានផុសដែរបាទប្រទេសក្រិចគេហុសគ្រប់ត្រួតកម្ពុជាបាទក្រិចក៏បានបញ្ជូនមកប្រកួតនៅស៊ីហ្គេមទេ ក៏បន្តែគេប្រកាសគាំទ្រកម្ពុជាគុណខ្មែរណាបងប្អូនណាបាទស្មានតែពិភពលោកនឹងប្រភ្លើមែនស្មានតែពិភពលោកនឹងល្ងងមិនបាទគេដឹងច្បាស់ណាប្រភពមកពីណានោះគ្រាន់តែថាខ្មែរដាវយឺតជាងថៃមួយចំហ៊ានតែប៉ុណ្ណោះហ្នឹងខ្ញុំនិយាយការពិតអញ្ចឹងបងប្អូនណាឥឡូវយើងចាំតាមដានបន្តទៅទៀតចាំមើលថាតើថៃណាគេហាមអញ្ចឹងចាំមើលមានហេតុការអីកើតឡើងហើយគេប្រកាសហើយគេមិនបញ្ជូន បາງកីឡាកររបស់គេមកប្រកួតទេអឺបើមិនមកបញ្ជូនមករឹតតែល្អទៀតគុំទៅខ្វាយទៅខ្វល់សอลលួយសอลកាក់ខ្មែរផងអញ្ចឹងតែអាតូមតឹង program នេះក៏មានតែប៉ុណ្្នឹងដែរហើយយើងចាំមើលខាងភៀកគីកម្ពុជាយើងឆ្លើយតបរឿងគេមិនបញ្ជូនកីឡាករមកប្រកួតហើយគំរាមបណ្ដាប្រទេសនៅលើពិភពលោកចាំមើលខ្មែរឆ្លើយតបទៅមួយឆ្ងាញ់នៅវីដេអូក្រោយជាចុងក្រោយសូមជម្រាបលា ដោយអូនខ្មែរ Cambodia